រុស្ស៊ីបាននិយាយថាលោកខាងលិចកំពុងតែបាញ់បំបៃក្បាលខ្លួនឯងផ្ទុយស្រឡះពីចិនប្រទេសរុស្ស៊ីរុស្ស៊ីបាននិយាយកាលពីថ្ងៃពុតិទី15ខែមិថុនាថាលោកខាងលិចកំពុងតែបាញ់បំបៃក្បាលខ្លួនឯងដោយសារតែការព្យាយាមដាក់កំហិតការនោមចោលធម្មពលប្រេងនៅអូស្មန်ពីតំបន់ស៊ីបេរី តុលាស្រឡះទៅនឹងប្រតិជនដែលបានបង្កើនការចាយចាយធមពលសង្គ្រាមនៅអ៊ុយក្រែននិងការពនប៉ងរបស់បច្ចមប្រទេសដើម្បីដាក់រុស្ស៊ីឲ្យនៅឯកោបានរុញឲ្យទម្លាយគ្រប់ទុញយាជាតិប្រេងឆាជីនិងធមពលកើលឡើងយ៉ាងគំហុកខណៈដែលអឺរ៉ុបបានប្តេជ្ញាកាត់បន្ថយការពឹងផ្អែកលើប្រេងនិងឧស្ម័នរបស់រុស្ស៊ីអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Marie Zakharova បាននិយាយថា សហភាពជាដៃគូយុទ្ធសាស្ត្ររបស់រុស្ស៊ីជាមួយចិនបានតបតល់នឹងការពនប៉ងរបស់បច្ចមប្រទេសក្នុងការសាប្រោះជំនួសខណៈសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួនបានបំផ្លាញតំណែងតំណងរបស់ពួកគេជាមួយនឹងទីក្រុងមូស្គូបើយោងតាមលោកស្រី Zakharova ធនធានការទូតរបស់រុស្ស៊ីបានបង្វាយទិសដៅឲ្យរួចទៅហើយពីអឺរ៉ុបសហរដ្ឋអាមេរិកនិងកាណាដាទៅកាន់ទ្វីបអាស៊ីអាហ្រិកនិងបណ្ដាប្រទេសជាអតីតសហភាពសូវៀត លោកស្រីលោកស្រីហ្សាការូវាបានប្រាប់អ្នកយកព័ត៌មានថាការផ្កួតផ្គងធម្មពលកំពុងកើនឡើងជាលំដាប់ប្រតិជនដឹងពីអ្វីដែលខ្លួនចង់បានហើយមិនបានបាញ់បំផាក់ជើងខ្លួនឯងឡើយចំណែកឯលោកខាងលិចកំពុងតែបាញ់បំបាយក្បាលខ្លួនឯងលោកខាងលិចបានផ្ដាច់ខ្លួនចេញពីយើងស្របពេលជាមួយគ្នានោះដែរលោកស្រីបានស្ដេចបន្ទោសដល់សុខភាពបរិបភថា អ <cðús> ្នកជាអ្នករៀបចំផែនការធ្វើអត្តឃាតដោយព្យាយាមបដាច់ខ្លួនចាញ់ពីធម្មពលរបស់រុស្ស៊ីដែលបានផ្កួតផ្គងប្រទេសអាល្លឺម៉ង់ចាប់តាំងពីសង្គ្រាមត្រជាក់មករុស្ស៊ីគឺជាប្រទេសនាំជែងប្រែងលំដាប់ទី2របស់ពិភពលោកបន្ទាប់ពីអារ៉ាប៊ីសាអូឌីតនិងជាប្រទេសនាំជែងអូស្មန်ធម៌ជាធំជាងគេលើពិភពលោកយងក៏លោកទៅមើលសហរដ្ឋអាមេរិក លោកជូបៃដិនផ្ដល់ជំនួយសភាវត្ថក្នុងទំហំទឹកប្រាក់1000លានដុល្លារបន្ថែមទៀតដល់ប្រទេសអ៊ុយក្រែន។ប្រធានាធិបតីអាមេរិកជូបៃដិនបានជួនដំណឹងដល់សម្ភាកីអ៊ុយក្រែនលោក Volodymyr Zelensky ថាទីក្រុង Washington នឹងផ្ដល់ជំនួយផ្នែកសន្តិសុខបន្ថែមក្នុងទំហំទឹកប្រាក់1000លានដុល្លារអាមេរិកទៀតក្នុងជំនួយនោះរួមមានកំភ្លើងធំនិងអាវុធផ្សេងផ្សេង។លោកបៃដិនបានឲ្យដឹងទៀតថា ខ្ញុំបានជូនដំណឹងដល់លោកប្រធានាធិបតីស៊ីលែនស្គីថាសហរដ្ឋអាមេរិកនឹងផ្តល់ជំនួយផ្នែកសន្តិសុខចំនួន1000លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែនរួមទាំងកំភ្លើងធំនិងអាវុធការពារឆ្នេរសមុទ្រក៏ដូចជាគ្រាប់កំភ្លើងធំនិងប្រព័ន្ធរកកាយទំនើបដែលអ៊ុយក្រែនត្រូវការដើម្បីគ្រប់គ្រងដល់ប្រតិបត្តិការការពាររបស់ពូកេនៅតំបន់ដុនបាសផងដែរលោកបៃដិនក៏បានបង្ហាញផងដែរថាប្រមុខមន្ត្រីបញ្ជាការលោកលួយអូស្ទីន បាននឹងកំពុងខិតខំប្រឹងប្រែងនៅទីក្រុង Brussels នៃប្រទេស Belgium ដើម្បីប្រមូលប្រមូលការគាំទ្រអន្តរជាតិបន្ទាន់សម្រាប់យោធាអ៊ុយក្រែនក្នុងកញ្ចប់ជំនួយថ្មីនេះក៏រួមមានផងដែរនូវគ្រាប់កំព្លឹងធំ MLRS កំភ្លើងយន្ត M777 ចំនួន18គ្រឿងនិងរថយន្តយុទ្ធសាស្ត្រដើម្បីសម្ដងពួកគេនិងគ្រាប់កំព្លើង155មីលីម៉ែត្រចំនួន36000គ្រាប់ លោកពលនីយលោកបៃដិនបានសន្យាផ្តល់ជំនួយមនុស្សធម៌បន្ថែមចំនួន225លានដុល្លារសម្រាប់ប្រទេសអ៊ុយក្រែនក្នុងទម្រង់ជាទឹកផឹកថ្នាំពេទ្យអាហារទីជ្រោកនិងសាច់ប្រាក់សម្រាប់ពេញសម្ភារៈសំខាន់សំខាន់